Arsenal សម្លឹងឃើញអតីតគ្រូបង្វឹកក្រុម Chelsea ម្នាក់មកជំនួសតំណែងលោក Michael Arteta បាត់ត្រូវបណ្ដឹងចេញអតីតគ្រូបង្វឹកក្លឹប Tokyo Chelsea លោក Mauricio Sarri បានក្លាយជាគោលដៅកំពូលមួយរបស់ក្រុម Arsenal ប្រសិនបើពួកគេសម្រេចចិត្តបណ្ដឹងលោក Michael Arteta ចេញនៅរដូវកាលនេះជាស្ដែងលោក Michael Arteta កំពុងស្ថិតនៅក្នុងស្ថានភាពដ៏លំបាកមួយក្នុងក្រុម Arsenal ចាប់តាំងពីបានចូលកាន់តំណែងជំនួសលោក Unai Emery កាលពីខែធ្នូយ៉ាងណាមិញបើទោះបីជាគ្រូបង្វឹកសញ្ជាតិអេស្ប៉ាញរូបនេះបានដឹកនាំក្រុមទទួលបានជ័យជំនះនៅក្នុងព្រឹត្តិការណ៍ពានរង្វាន់ FA Cup កាលពីរដូវកាលមុនក៏ដោយប៉ុន្តែអ្នកគាំទ្រក្រុម Arsenal ជាច្រើននៅតែមិនទាន់មានទំនុកចិត្តលើ Michael Arteta ឡើយក្រោយពីមិនអាចនាំយកក្រុមទៅឈរនៅចំណាត់ថ្នាក់កំពូលទាំង6ក្នុងក្របខ័ណ្ឌព្រីមៀរលីកជាលើកដំបូងចាប់តាំងពីឆ្នាំ1955មកកាលពីរដូវកាលមុនមិនតែប៉ុណ្ណោះបច្ចុប្បន្នក្រុម Arsenal កំពុងអង្គុយនៅចំណាត់ថ្នាក់ទី14ក្នុងតារាងដូច្នេះត្រឹមតែមួយលើកគត់ក្នុងចំណោម6ប្រកួតចុងក្រោយរបស់ពួកគេនៅព្រីមៀរលីករដូវកាលនេះទន្ទឹមនឹងនេះដោយយោងទៅតាមរបាយការណ៍ពី Stadio Sport នៅក្នុងប្រទេសអ៊ីតាលីបានអះអាងថាលោក Michael Arteta កំពុងប្រឈមមុខជាមួយនឹងការបណ្ដឹងចេញស្របពេលដែលលោក Sarri គឺជាមនុស្សដំបូងគេដែលស្ថិតនៅក្នុងបញ្ជីឈ្មោះដើម្បីជំនួសតំណែងមួយនេះនៅក្នុងក្រុម Arsenal គួររំលឹកផងដែរថាលោក Sarri បានមកដល់ទឹកដី Stamford Bridge កាលពីខែកក្កដាឆ្នាំ2018ក្នុងនាមជាអ្នកជំនួសតំណែងលោក Antonio Conte បន្ទាប់ពីចំណាយពេល3ឆ្នាំនៅក្រុម Napoliទីបំផុតក្លឹបធំនៅបារាំងមួយសម្រាប់ចាត់បណ្ដាញគ្រូបង្វឹកខ្លួនចោលក្រោយដឹកនាំក្រុមមិនទទួលបានលទ្ធផលល្អយោងតាមរបាយការណ៍មួយនៅក្នុងប្រទេសបារាំងបានរាយការណ៍ថាក្រុមណៃ FC បានសម្រាប់ចាត់បណ្ដាញគ្រូបង្វឹកលោក Patrick Vieira បន្ទាប់ពីបានដឹកនាំក្រុមទទួលបរាជ័យ5ប្រកួតជាប់គ្នាគណៈក្លឹបនៅ League 1ក៏ត្រូវធ្លាក់ចេញពីពានរង្វាន់ក្របខ័ណ្ឌ Europa League កាលពីយប់មិញផងដែរជាស្ដែងណៃ FC បច្ចុប្បន្នកំពុងឈរនៅចំណាត់ថ្នាក់លេខ11បន្ទាប់ពីការប្រកួតក្នុងលីគចំនួន11ប្រកួតកន្លងមកក្នុងរដូវកាលនេះដែលលទ្ធផលនេះបានផ្ដល់សម្ពាធធំមួយសម្រាប់លោក Vieira ក្រោយពីបានដឹកនាំពួកគេបញ្ចប់ត្រឹមចំណាត់ថ្នាក់លេខ5កាលពីរដូវកាលមុនមិនតែប៉ុណ្ណោះក្រោយពីទទួលបានបរាជ័យក្រុមថ្មីជើងរបស់ក្រុម Bayer Leverkusen លទ្ធផល 3-2 បានធ្វើឲ្យក្រុមបារាំងធ្លាក់ចេញពីពានរង្វាន់ Europa League ត្រឹមវគ្គ32ក្រុមដែលលទ្ធផលនេះបានធ្វើឲ្យក្រុមណៃអេស៊ីទទួលការបរាជ័យ5ប្រកួតជាប់គ្នាហើយវាក៏ជាលទ្ធផលដ៏អាក្រក់បំផុតលើកទី3របស់ពួកគេផងដែរនៅក្នុងសតវត្សទី21នេះហើយយ៉ាងណាមិញបើយោងទៅតាមរបាយការណ៍ពី Backtrong La Tour ចេញផ្សាយដោយ Liquid បញ្ជាក់ឲ្យដឹងថាក្រុមណៃ FC បានសម្រេចចិត្តបណ្ដេញវីរៈបរោះក្រុមកំភ្លឹងធំ Arsenal រូបនេះចេញបន្ទាប់ពីបានដឹកនាំក្រុមទទួលបានភាពខកចិត្តជាច្រើននៅរដូវកាលនេះលើពីនេះសេចក្តីរាយការណ៍ខាងលើក៏បានឲ្យដឹងផងដែរថាក្រុមបង្វឹកលោក Andrian Ersie និង Federic Chiori នឹងត្រូវចូលមកទទួលខុសត្រូវដំបូងរហូតដល់មានអ្នកចាត់ការថ្មីមកដល់ Ramo បើកកិច្ចប្រជុំបន្ទាន់មួយនៅ Real Madrid តែ Zinedine Zidane មិនបានចូលរួមទេប្រធានក្រុម Real Madrid កីឡាករ Sergio Ramos ត្រូវបានគេរាយការណ៍ថាបានបើកកិច្ចប្រជុំបន្ទាន់មួយការពិគ្រោះថ្ងៃប្រហោះកន្លងទៅនេះដើម្បីជជែកពិភាក្សាអំពីបញ្ហាដែលក្រុមកំពុងជួបប្រទះនេះបើតាមសារព័ត៌មាន AS បានចុះផ្សាយក្លឹបស្ដេចសរីម៉ាឌ្រីតបានរងបរាជ័យក្រុមថ្មីជើងរបស់ Alves កាលពីចុងសប្តាហ៍នៅ La Liga ហើយបន្តមកដល់ Champions League បែរជាចាញ់ Shakhtar 2-0 ថែមទៀតដែលធ្វើឲ្យអត្រាភាគរយឡើងទៅកាន់វគ្គបន្ទាប់ទៀតបំផុតជាស្ដែងការប្រជុំនោះ Sergio Ramos គឺជាអ្នករៀបចំប៉ុន្តែអ្នកចាត់ការលោក Zinedine Zidane គ្មានវត្តមាននោះទេប្រភពជិតស្និទ្ធបានទម្លាយនៅពាក្យសម្ដីមួយចំនួនរបស់ Ramos បែបនេះថាយើងត្រូវការជ័យជំនះមួយទៀតជាចាំបាច់ដើម្បីឆ្លងទៅកាន់វគ្គបន្ទាប់នៅ Champions League ហើយនេះគឺវាពឹងផ្អែកទៅលើខ្លួនយើងនឹងហើយហើយយើងត្រូវតែផ្ដល់គ្រប់យ៉ាងឲ្យអស់ពីខ្លួននេះគឺ Real Madrid អ្នករាល់គ្នាត្រូវតែខិតខំដើម្បីចាញ់ពីរឿងអាក្រក់ឲ្យបានគួរបញ្ជាក់ថាអនាគតរបស់អ្នកចាត់ការលោក Zinedine Zidane និងក ਲਾ ករមួយចំនួនដូចជា Ramos, Modric និង Marcelo ជាដើមកំពុងតែស្ថិតក្នុងការសង្ស័យថានឹងអាចចាក់ចេញប្រសិនបើក្រុមមិនទទួលបានជោគជ័យឬគ្មានការបន្តកុងត្រាក់ថ្មីនោះទេក ਲਾ ករ3រូបនៅ UEFA Champions League ដែលអាចរកបាន Hat-trick នៅវ័យចំណាស់បំផុតតើអ្នកគិតថាកីឡាកររូបណាមួយដែលអាចរកបាន Hat-trick ទាំងនៅអាយុច្រើនបំផុតក្នុងការប្រកួត UEFA Champions League
សំណួរនេះត្រូវបានគេចោទសួរក្រោយពេលដែលអូលីវើជីរ៉ូអាចរកបាន 4 គ្រាប់ឲ្យឆែលស៊ីកាលពីការប្រកួតសេវីឡាប៉ុន្មានថ្ងៃមុន ចម្លើយនោះគឺថាគឺជីរ៉ូនោះហើយដែលជាអ្នកគ្រប់គ្រងកំណត់ត្រាខាងលើហើយក៏ទៅបែកបាន ដែលកន្លងទៅអ្នកគ្រប់គ្រងកំណត់ត្រាចាស់គឺក្លាកូគ្រីស្ទីណូរ៉ូណាល់ដូដែលបានធ្វើកាលពីប៉ះអាត់លេតិកូម៉ាឌ្រីតនៅឆ្នាំមុនរបាយការណ៍ពី ទី 1 កីឡាករអូលីវើជីរ៉ូដែលធ្វើបាននៅឆ្នាំ2020នៅអាយុ 34 ឆ្នាំនិង 63 ថ្ងៃ ខ្ញីចាស់អ៊ីវ៉ាន់ណូវីគ្រប់គ្រងគ្រូបង្វឹកឆ្នាំនៅព្រីមលីករូបនេះថាអាចទទួលតំណែងដឹកនាំក្រុមជម្រើសជាតិអង់គ្លេសនាពេលអនាគតបាន លោក ហ្វ្រង់ លាំផាត ត្រូវបានគាំទ្រឲ្យចាប់យកតំណែងជាគ្រូបង្វឹកនៅក្រុមជម្រើសជាតិអង់គ្លេសនាពេលអនាគត ដោយអតីតមិត្តរួមក្រុមឆែលស៊ីរបស់គាត់គឺលោកអ៊ីវ៉ាន់ណូវីកចាក់ស្ដែងអ៊ីវ៉ាន់ណូវីកនិងឡាំផាតបានឈ្នះពានរង្វាន់ធំៗសរុបចំនួន 6 រួមគ្នានៅឯទឹកដីស្តេមហ្វ័រដប្រីចនៅចន្លោះឆ្នាំ2008ដល់ឆ្នាំ2014ហើយអ៊ីវ៉ាន់ណូវីកដែលបានវិលត្រឡប់មកកាន់ក្របខ័ណ្ឌព្រីមលីកវិញជាមួយនឹងក្រុមវេស្តប្រូមវិចអាល់ប៊ីយ៉ុងហាក់បានចាប់អារម្មណ៍យ៉ាងខ្លាំងពីការងាររបស់មិត្តចាស់ខ្លួនក្ន
ក្រុមហ៊ុនជាតិអង់គ្លេសដែលមានការគ្រប់គ្នាគឺស្គាល់គាត់ហើយដឹងថាគាត់នឹងទទួលបានភាពជោគជ័យជាក់ជាមិនខានលោកបន្តទៀតថាគាត់ជាមនុស្សត្រឹមត្រូវមិនត្រឹមតែសម្រាប់ក្រុមឆែលស៊ីប៉ុណ្ណោះទេហើយខ្ញុំសង្ឃឹមថាគាត់នឹងស្នាក់នៅជាមួយឆែលស៊ីពេញមួយជីវិតប៉ុន្តែប្រកាសណាស់គាត់ក៏អាចផ្ដល់ជូននៅប្រទេសរបស់គាត់បានផងដែរជាពិសេសគាត់អាចធ្វើជាគ្រូបង្វឹករបស់ក្រុមជម្រើសជាតិអង់គ្លេសផងដែរ
ពូជេទីណូត្រូវបានគេប្រាប់ឲ្យច្រានចោលការងារជាមួយ Manchester United និង Real Madrid ហើយចាប់តំណែងគ្រូបង្វឹកនៅក្លឹបនេះវិញ យោងតាមរបាយការណ៍ថ្មីមួយបានបង្ហាញថាលោក Mauricio Pochettino ពិតជាស័ក្តិសមជាមួយការងារនៅក្នុងក្រុមយក្សបារាំង Paris Saint-Germain ហើយគាត់អាចនឹងទទួលបានជោគជ័យជាមួយនឹងការងារដឹកនាំក្រុមរបស់គាត់នៅទីនោះផងដែរ ជាក់ស្ដែងការលើកឡើងខាងលើនេះអាចធ្វើឲ្យក្រុមបេសាយក្រហមមែនឆេស្ទ័រយូណៃតេដនិងក្រុមស្ដេចសររៀលម៉ាឌ្រីតមានការខកចិត្តផងដែរបន្ទាប់ពីពួកគេទាំងពីរសុទ្ធសឹងតែមានទំនាក់ទំនងយ៉ាងខ្លាំងជាមួយអតីតគ្រូបង្វឹកក្រុមធ័រតឹនហាមរូបនេះគួររំលឹកផងដែរថាលោកមូរីស៊ីអូពូជេទីណូបានបាត់បង់ការងារចាប់តាំងពីគាត់ត្រូវបានបណ្ដឹងចេញដោយក្រុមធ័រតឹនហាមហតស្ពើកាលពីខែវិច្ឆិកាឆ្នាំ2019បន្តែគាត់បាននិយាយការព
Mauricio Pochettino ធ្លាប់បានចំណាយពេល 2 ឆ្នាំកន្លះជាមួយនឹងក្រុម Barang Paris Saint-Germain ដោយបង្ហាញខ្លួន 95 ប្រកួតឲ្យក្លឹប Ligue 1 មួយនេះហើយអ្នកជំនាញបាល់ទាត់សញ្ជាតិ Barang លោក Julien Roland ជឿជាក់ថាការវិលត្រឡប់ទៅកាន់ទឹកដីប៉ាកឬព្រៀនវិញប្រហែលជាជម្រើសដ៏ទាក់ទាញបំផុតមួយសម្រាប់បុរសអាសង់ទីនរូបនេះមិនតែប៉ុណ្ណោះ មូរីស៊ីអូពូជេទីណូមានភាពវៃឆ្លាតណាស់តាមរបៀបដែលគាត់កំពុងរងចាំគាត់អាចត្រឡប់មកធ្វើជាអ្នកចាត់ការក្រុមវិញនាពេលឆាប់ៗនេះប៉ុន្តែគាត់ត្រូវរងចាំដើម្បីទទួលបានគម្រោងត្រឹមត្រូវនិងក្លឹបត្រឹមត្រូវមួយហើយរៀលម៉ាឌ្រីតពិតជាគួរឲ្យចាប់អារម្មណ៍សម្រាប់គាត់ព្រោះយើងដឹងហើយថាគាត់មានភាពជិតស្និទ្ធជាមួយប្រធានក្លឹបលោកហ្វ្លូរិនទីណូពេរេសលោកបន្តទៀតថាប៉ុន្តែគាត់ពិតជាមានទំនាក់ទំនងល្អជាមួយក
ព្រោះខ្ញុំគិតថាវាជាក្លឹបដែលគួរឲ្យចាប់អារម្មណ៍ណាស់សម្រាប់អ្នកគ្រប់គ្រងណាម្នាក់